បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមាន DC 105X មួយគ្រឿងទៀតហើយបងប្អូនហ្នឹងហើយម៉ាស៊ីនហ្នឹងគឺកំពុងចុះច្រូតរាល់ថ្ងៃចាប់ផ្ដើមច្រូតហើយបងប្អូនហ្នឹងនេះមើលជើងក្រោមរបស់វាបងប្អូនណារឡូអីមិនទាន់ទឹកស្ដើងអីទេណាក្រាស់ក្រាស់ល្អរឡូហ្នឹងហើយកង់កន្ទូថ្មីថ្មីពីរគ្រាប់បងប្អូនហ្នឹងហើយបងប្អូនត្រូវការ DC 105X យកទៅច្រូតអីអត់ខុសទេបងប្អូនមកមើលមួយគ្រឿងនេះ ធានាថាស្អាតហ្នឹងហើយពីឯម៉ាស៊ីនបូមបហើយនឹងប៉ុងអីអត់ទាន់មានដោះរុះរើតាណាទេហ្នឹងហើយនេះម្ចាស់គេកំពុងតែលាងគេរៀបទៅច្រូតទៀតហើយបងប្អូនហ្នឹងឥឡូវគេចាប់ផ្ដើមច្រូតហើយហ្នឹងម៉ាស៊ីននេះធានាថាស្អាតហ្នឹងហើយសាក់ស៊ីអីអត់ទាន់មានច្រេះពុកអីតាណាតាណីទេបងប្អូននៅសាច់ដាច់អេមវាឲ្យកង់កស៊ូនៅថ្មីហ៎បងប្អូនថ្មី ម្ចាស់គាត់ទំដាក់ចឹងគាត់ថាទៅដៅចុះច្រូតចឹងកង់ស៊ូមុនគេប្រេះប្រេះចឹងដល់ហើយគាត់ដូរហ្នឹងហើយគាត់ដូរដាក់ច្រូតមកបងប្អូនហ្នឹងហើយបងបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលម៉ាស៊ីនមួយគ្រឿងនេះបាននេះនិយាយថាស្អាតនេះវាឲ្យប៉ុងឲ្យគាត់មានដោះរុះរើគាត់ប៉ះតោយទេបងប្អូនណាទឹកឆ្នាំនេះនៅសំណុំស៊ីនមួយជុំបងប្អូនហ្នឹងមើលកវ៉ាវមុខអីនេះ ខួងវាគេប្រើខួងអ៊ីណុកបងប្អូនហើយហ្នឹងបើសិនណាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលម៉ាស៊ីនមួយគ្រឿងនេះបានតម្លៃធូរសមរម្យហ្នឹងបងប្អូនហ្នឹងតម្លៃអាចចរចាគ្នាបានអញ្ចឹងហ្នឹងម្ចាស់គេកំពុងតែច្រូតរាល់ថ្ងៃហ្នឹងគេរៀបចំទៅវាលទៀតហើយបងប្អូនរៀបចុះទៅច្រូតទៀតហើយហ្នឹងបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានបងមួយគ្រឿងនេះវាស្អាតហ្នឹង DC 105X 023បងប្អូនកង់ស៊ូរឡូយនៅក្រាស់ក្រាស់នៅថ្មីហ្នឹងអត់មានទឹកស្ដើងអីទេរឡូក្រាស់ក្រាស់បងប្អូនរឡូស៊ីនមួយជុំហ្នឹងហើយតែបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានមួយគ្រឿងនេះមានស្អាតហ្នឹងការតុបតែងមកគេក៏ស្អាតលេងស្គុតលេងពណ៌អីមកអេមកង់ស៊ូថ្មីមកគូបងប្អូនកង់ស៊ូនេះតាក់ស៊ីអីជាងព្រមអីណានេះម្ចាស់គាត់ពុំបាញ់លៀងនេះមិនមានទាន់ទុះទឹកឆ្នាំទេស្អាតទឹកឆ្នាំនៅភ្លឺគាត់មានទឹករិចរិលមេស៊ឺអីទេហ្នឹងហើយបើបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបានតាមរយៈលេខទូរស័ព្ទឬក៏តាមរយៈឆាតខ្ញុំបាទមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនបងប្អូនខ្ញុំបាទសូមអរគុណសូមជម្រាបលា។